សូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily ក្រសួងការងារកម្ពុជាបានអន្តរាគមន៍ជួយសង្គ្រោះពលករណីម្នាក់ឈ្មោះកែនចន្ទាដែលបានចាញ់បោកមេខ្យល់ទៅធ្វើការខុសច្បាប់នៅប្រទេសអារ៉ាប៊ីសាអូឌីតអស់រយៈពេលជាង4ឆ្នាំឲ្យត្រឡប់មកដល់កម្ពុជាវិញហើយពលករណីរូបនេះកន្លងមកបានសរសេររៀបរាប់នៅទុកលំបាករបស់នាងលើបណ្ដាញសង្គម Facebook អំពីការចាញ់បោកមេខ្យល់មកបម្រើការងារតាមផ្ទះនៅប្រទេសអារ៉ាប៊ីសាអូឌីតហើយរងការកេងប្រវ័ញ្ចកម្លាំងពលកម្មការធ្វើទុកបុកម្នេញពីថៅកែនិងការមិនផ្ដល់ប្រាក់បៀវត្សឲ្យនាងជាដើមក្រសួងការងាររបស់កម្ពុជាឲ្យដឹងថាពលករនីរងគ្រោះរូបនេះមានឈ្មោះកែនចន្ទាមានទីលំនៅក្នុងភូមិវត្តបូឃុំសៀមរាបស្រុកសៀមរាបខេត្តសៀមរាបនេះគឺជានារីរងគ្រោះទី4ហើយដែលក្រសួងការងាររបស់កម្ពុជាបានជួយអន្តរាគមន៍ពួកគេឲ្យបានវិលត្រឡប់មកកម្ពុជាវិញដោយសារតែកម្ពុជាមិនទាន់មានស្ថានទូតជាមួយប្រទេសអារ៉ាប៊ីសាអូឌីតនៅឡើយទេដែលនាំឲ្យការដោះស្រាយជួយពលករខ្មែរនៅប្រទេសនោះមានការលំបាកយឺតយ៉ាវ